ជាតោះស្នេហជនជាតិទីមេត្រីកើតត្រឹមព្រឹកថ្ងៃទី6ខែកញ្ញានេះគ្រោះរញ្ជួយដីដែលបានកើតឡើងនៅក្នុងខាស៊ីឈួននៃប្រទេសចិននៅក្នុងកម្រិត6.8រិចទ័រនោះបានបណ្ដាលឲ្យមនុស្សស្លាប់ចំនួន46នាក់ហើយនៅក្នុងនោះមាន50នាក់បានរងរបួសនិងមនុស្សចំនួន16នាក់ផ្សេងទៀតកំពុងតែបន្តបាត់ខ្លួននេះបតាមការជំរឿនខ្សែដាសាព័ត៌មាន CGTN នៅព្រឹកថ្ងៃទី6ខែកញ្ញាឆ្នាំ2022 អញ្ញាតក្នុងប្រទេសចិនថ្ងៃអង្គារសប្តាហ៍នេះបានឲ្យដឹងថាចំនួនអ្នកស្លាប់នៅក្នុងគ្រោះរញ្ជួយដីកម្រិត6កណ្ដោសញ្ញា8រីកទ័រដែលបានវាយប្រហារលើខេត្តស៊ីឈួនភ្នាក់ងាររដ្ឋាភិបាលក្នុងប្រទេសកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានកើនឡើងដល់46អ្នកនិង50អ្នករងរបួសខណៈ16អ្នកទៀតបន្តបាត់ខ្លួននៅឡើយនេះបតាមការចេញផ្សាយរបស់ព័ត៌មាន CGTN នៅថ្ងៃអង្គារទី6ខែកញ្ញាឆ្នាំ2022គ្រោះរញ្ជួយដីកម្រិត6កណ្ដោសញ្ញា8រីកទ័រដែលបានវាយប្រហារលើខេត្ត ជួនភៀននារដីនៃប្រតិជនកាលពីថ្ងៃច័ន្ទសប្តាហ៍នេះនឹងបង្កការំជួយដល់ទីក្រុងចេងទូក្នុងខេត្តមួយចំនួនទៀតនៅជាប់នោះ ស្ថានីយ៍ទូរទស្សន៍រតច័ន្ទបារីការថាផ្លូវថ្នល់និងលំនៅឋានដែលស្ថិតនៅក្បែរចំណុចរមញ័រនៃក្រុសរមជួយដីខាងលើបានទទួលរងការខូចខាតដោយសារបំណាក់ដីស្របពីបណ្ដាញដំណាក់តំណងត្រូវបានកាត់ផ្ដាច់នៅតំបន់ជាហោចណាស់មួយកន្លែងរីឯដំណប់នឹងស្ថានវិរ័យអក្សរសិលីដែលនៅចំងាយ50គីឡូម៉ែត្រជុំវិញចំណុចរមញ័រគឺមានការរីការថារងការខូចខាតអ្វីទេប៉ុន្តែបណ្ដាញផ្គត់ផ្គង់អក្សរសិលីរបស់ខេត្តផ្ទောបានទទួលរងការខូចខានដែលធ្វើឲ្យប៉ះពាល់ដល់អ្នកប្រើប្រាស់ខ្ទង់4មេ រឿងតមជាមណ្ឌលតាមដានគ្រូរំជួយដៃចិនជំនួយរំញ័ររបស់វាស្ថិតនៅក្រង់លូទីង គឺម្ដំដំបွန်ភ្នំចងាយប្រហាយជា226គីឡូម៉ែត្រពីភ្នាក់ងាររដ្ឋាភិបាលទីក្រុងឆេងទូដែលជារដ្ឋនីនៅក្នុងខេត្តស៊ីឈួនបើតាមស្ថានីយ៍ទូរទស្សន៍រដ្ឋចិនមានមនុស្សរ៉ប39000នាក់ដែលរស់នៅក្នុងបរិវេណ20គីឡូម៉ែត្រជុំវិញចំណុចរមញ័រហើយមាន1.55លាននាក់ស្ថិតនៅក្នុងបរិវេណ100គីឡូម៉ែត្រជុំវិញទីនោះក៏បញ្ជាក់ថាក្រៅពីទីក្រុងឆេងទូគ្រោះរញ្ជួយដែលខាងលើក៏បានជាអតិពលដល់បណ្ដាខេត្តក្បែរខាងរមមានយូណានសាអានស៊ីនិងគួយចូវថៃ ទ <m> ៀតផងសម្រាប់ហេតុការរំជួយដីដល់ខ្លាំងបំភន់នៅខេត្តស៊ីឈួនគឺត្រូវបានកត់ត្រាកាលពីខែឧសភាឆ្នាំ2008នៅពេលរំជួយដីកម្រិត8កណ្ដោតសញ្ញាសុងរីតទ័របានវាប្រហាស្រុកវុនឈួនដែលបណ្ដាឲ្យមានមនុស្សស្លាប់77ម្នាក់និងការបំផ្លិចបំលាញយ៉ាងហិនហោចបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ